ដើមដូងពូជដូងដើមខ្នុរពូជខ្នុរពូជបនុចិត្តចោលពូជខ្នុរឥតផ្លែដាំដូងពូជធំខ្លាយជាតកែចង់រៀនធម៌ដែរតែនៅជាប់ជើងពាក្យថាការពិតគឺភាពជាក់ស្ដែងទីណាមានផ្សែងតែងតែមានភ្លើងកាលណាដាច់គល់ទៅឈើរលំបាក់ពួកកើតឡើងទៅមានជន្លោះទំនាស់ព្រោះឃ្លានបំពេញដើរក្តីបង្កើតពុទ្ធភ័យឥតក្តីអនុគ្រោះប្រាថ្នាបុណ្យស័ក្តិមានប្រាក់កិត្តិយសបង្កជន្លោះព្រោះតែតណ្ហាស្អប់ណាស់ឈ្មោះធម៌ពាក្យថាលោភៈតែចិត្តស្មោះស្ម័គ្រនៅតែប្រាថ្នាឥតដឹងលោភៈថាជាអ្នកណាគឺក្តីប្រាថ្នានេះហើយលោភៈនិពន្ធដោយឧបាសកគួយសុធនអានដោយនាងខ្ញុំសុកស៊ីណាន់